ជម្រាបសួរបងប្អូនបងប្អូនយើងមករៀនកកទាំងអស់គ្នាតារាងអក្សរខ្មែរចុញចនៈ33តួកខកខងចឆចឈញដថដថណតថតថណបផបខមយរវសវសវតាហឡាអកកងោកខខ្លាគគខខ្មុំងនៀវចចាបឆឆ្កែចជ្រូកឆឈូកញញួរដតំរៃថស្ថានីដដួងធធាមរាណកណ្ដឹងតត្រៃថធូតទាថធុងណលៀកបបាលផផ្កាពពពែផផេមមួនយយររៃលលៀវវតាសស្វាកយន្តហោះលឡានអអណ្ដើក